តាមពិតទៅសៀងអ៊ីក៏ចង់ក្លាយជាអធិរាជប៉ុន្តែពេលវេលាមិនទាន់អំណោយផលដូច្នេះហើយទើបគាត់ធ្វើជាស្ដេចឈូខាងលិចជាមុនសិនហើយរងចាំឱកាសតែមនុស្សភៀសច្រើនជឿថាសៀងអ៊ីមិនចង់ក្លាយជាអធិរាជទេឧត្តមគតិរបស់គាត់តែមួយគត់គឺបំផ្លាញចក្រភពឈិញក្រោយពីបង្ក្រាបចក្រភពឈិញមានពាក្យចចាមរាមជាច្រើនតាក់ទងនឹងគាត់ទើបគាត់បានត្រឡប់ទៅទឹកដីកំណើតវិញហើយប្រញាប់ប្រញាល់ដល់មិនងាកក្រោយមុននឹងចាក់ចេញអ្នកប្រាជ្ញម្នាក់បានណែនាំសៀងអ៊ីឲ្យកាន់កាប់គាន់ចុងហើយទាញយកផលប្រយោជន៍ពីភូមិសាស្ត្រដើម្បីបង្រួបបង្រួមទឹកដីតែសៀងអ៊ីបាននិយាយថាបើខ្ញុំខ្លាចជាអ្នកមានប៉ុន្តែមិនឲ្យឪពុកម្ដាយនិងអ្នកភូមិបានឃើញនោះវាមិនខុសពីការស្លៀកពាក់សម្លៀកបំពាក់ស្រស់ស្អាតដើរនៅពេលយប់ងងឹតនោះទេជាលទ្ធផលសៀងអ៊ីត្រូវអ្នកប្រាជ្ញនោះសើចចំអកថាជាសត្វស្វាដែលពាក់អាវនឹងមកុដស្ដេចតើស្វានិងមកុដមាននៅយ៉ាងណាមិនថាសម្លៀកបំពាក់ល្អប៉ុណ្ណាទេសត្វស្វាមិនអាចផ្លាស់ប្ដូរចរិតរបស់វាឡើយហើយនឹងហាច់សម្លៀកបំពាក់ចោលព្រោះសត្វស្វាសាលធាតុរបស់វាមិនចូលចិត្តពាក់ខោអាវនេះជាការខកខានឱកាសក្នុងការបង្រួបបង្រួមទឹកដីរបស់សៀងអ៊ីការបិទសៀងអ៊ីធ្វើបែបនេះដើម្បីដោះស្រាយបញ្ហាចំពោះមុខហើយគាត់បានបែងចែកទឹកដីជា18ចំណែកទឹកដីក៏ចាប់ដើមបែកបាក់ម្ដងទៀតការកាន់កាប់តំបន់កនចុងគឺជាការបង្កើតឱកាសជោគជ័យការបំផ្លាញនគរទាំង6របស់រាជវង្សឈិញគឺជាភស្តុតាងដ៏ល្អបំផុតសម្រាប់ការបញ្ជាក់ពីសារៈសំខាន់នៃតំបន់កនចុងតើតំបន់កនចុងមានគុណសម្បត្តិអ្វីខ្លះជាទូទៅគេសង្ខេបដោយខ្លីទឹកដីមានរនាំងទាំង4និងសម្បូរទៅដោយជីជាតិអ្វីទៅដែលគេហៅថាដីមានរនាំងទាំង4វាសំដៅទៅលើរនាំងធម្មជាតិទាំង4មានដែនហានគូនៅភាគខាងកើតអូនៅភាគអាគ្នេយ៍តាសាននៅភាគនិរតីនិងសៀវនៅភាគពាយ័ព្យតំបន់ទាំង4នេះវាបានប្រើប្រាស់សម្រាប់ការវាយប្រហារឬការពារជាពិសេសតំបន់ហានគូដែលប្រៀបដូចជាគ្រឹះសម្រាប់ចូលនិងចេញនៅតំបន់ភូមិភាគកណ្ដាលដំណើរការនៃដណ្ដើមយកនគរទាំង6របស់ចក្រភពឈិញតំបន់ទាំងនេះមានសារៈសំខាន់ណាស់អ្វីទៅដែលគេហៅថាដីសម្បូរជីជាតិវាសំដៅទៅលើតំបន់វាទំនាបកណ្ដាលកွန်ចុងមិនត្រឹមតែមានរបាំងធម្មជាតិទាំង4ទេតែដីក៏មានជីជាតិរាប់ពាន់គីឡូម៉ែត្រអាចដោះស្រាយបញ្ហាផ្គត់ផ្គង់ស្បៀងយោធានិងចំណីអាហារពេលមានសង្គ្រាមហើយបូករួមនឹងទឹកដីប៉ាស៊ូមួយទៀតវានឹងកាន់តែមានអំណាចជាងមុនជីងស៊ីហួងនិងលីវប៉ាងទាំងពីរអ្នកបានពឹងផ្អែកលើគុណសម្បត្តិខាងលើនេះដើម្បីបំពេញបុព្វហេតុដ៏អស្ចារ្យនៃការបង្រួបបង្រួមទឹកដីដូច្នេះអ្នកប្រាជ្ញម្នាក់នោះបានរំលឹកសៀងអ៊ីឲ្យកាន់កាប់គួនចុងប៉ុន្តែសៀងអ៊ីមិនអើពើនឹងវាតែយើងក៏មិនអាចនិយាយបានថាគាត់មិនចង់ខ្លាចជាអធិរាជនោះទេបើសៀងអ៊ីចង់ខ្លាចជាអធិរាជហើយរវីបានជាគាត់មិនទាញយកផលប្រយោជន៍ពីភូមិសាស្ត្រនៃតំបន់កွန်ចុងការពុតហេតុផលមិនស្មុគស្មាញក្នុងការវិភាគទេដោយសារពេលនោះគ្មាននរណាម្នាក់គ្រប់គ្រងគាត់ដូច្នេះគាត់មិនអាចឈូជើងនៅគន់ចុងបានទេបន្ទាប់ពីស្មូលភូមិជីលុចាងហានបានដឹកនាំទាហានឈិញ200000អ្នកចុះចាញ់ជាមួយសៀងអ៊ីប៉ុន្តែសៀងអ៊ីមិនបានយកមនុស្ស200000អ្នកនោះត្រឡប់មកគន់ចុងវិញទេឬដោះលែងពួកគេឲ្យក្លាយជាជនស៊ីវិលហើយបានជួបជុំជាមួយឪពុកម្ដាយប្រពន្ធនិងកូនតែសៀងអ៊ីបានសម្លាប់ពួកគេចោលទាំងអស់នៅស៊ីញអាន
ការធ្វើបែបនេះធ្វើឲ្យប្រជារាស្ត្រនៅគន់ចុងមិនត្រឹមតែមិនគ្រប់គ្រងសៀងអ៊ីប៉ុណ្ណោះទេថែមទាំងចង់ស៊ីសាច់សៀងអ៊ីទាំងនោះផងដែរក្រោយមកសៀងអ៊ីដោយដឹងថាប្រជារាស្ត្រគន់ចុងមិនគ្រប់គ្រងគាត់បានដុតបំផ្លាញវិមានសៀងយ៉ាងឲ្យខ្លាចជាផេះផង់ក្រោយមកមូលហេតុដែលលាវប៉ាងងាយកំចាត់ចាងហានស្ដេចយ៉ងស៊ឺម៉ាស៊ីនស្ដេចសាយនិងតុងអ៊ីស្ដេចសៃដោយសារក្នុងក្រសែភ្នែកប្រជារាស្ត្រនគរចុងងាយដែលពួកគេទទួលបានជាស្ដេចឈិញទាំង3ទទួលបានពីការយកជីវិតរបស់កូនកូននិងចៅចៅរបស់ពួកគេដូច្នេះហើយប្រជារាស្ត្រគ្មានការគ្រប់គ្រងហើយចង់ឲ្យលាវប៉ាងកំចាត់មនុស្សអត់អ៊ីនខ្មាស់ទាំង3នាក់នេះឲ្យបានឆាប់រហ័សតាមដែលអាចធ្វើទៅបានសរុបមកយើងមិនអាចច្រានចោលគំនិតថាសៀងអ៊ីមិនចង់កាន់កាប់គន់ចុងនោះទេប៉ុន្តែគាត់មានអារម្មណ៍ថាមិនស្រួលក្នុងចិត្តហើយអារម្មណ៍នោះអាចបញ្ជាក់នៅពេលដែលគាត់ត្រឡប់ទៅដល់ស្រុកកំណើតរបស់គាត់វិញដូច្នេះគាត់សុខចិត្តត្រឡប់ទៅក្រុងផឹងបង្កើតនគរមួយរួចធ្វើផែនការរយៈពេលវែងជាជាងគ្រប់គ្រងគន់ចុងដែលរះមិនគោរពនាំឲ្យខ្មាស់គេយើងដឹងហើយថាសៀងអ៊ីស្រឡាញ់មុខមាត់ប៉ុណាឬមួយទៀតសៀងអ៊ីស្អប់ចក្រភពឈិងចេញពីបេះដូងរបស់គាត់ដូចនេះគាត់មិនចង់ស្នាក់នៅគន់ចុងជាទឹកដីរបស់ចក្រភពឈិងទេមនុស្សមួយចំនួនគិតទៅលើការស្អប់របស់សៀងអ៊ីទៅលើចក្រភពឈិងលើលោកពេករហូតដល់គិតថាសៀងអ៊ីគ្មានយុទ្ធសាស្ត្រនយោបាយដែលជាហេតុធ្វើឲ្យមនុស្សចំនួនក្រោយមិនបានចាត់ទុកគាត់ជាអ្នកនយោបាយតាមពិតទៅចាប់តាំងពីសៀងអ៊ីបានធ្វើជាអ្នកដឹកនាំក្នុងការវាយលុកចក្រភពឈិងនិងបន្ទាប់មកបង្កើតនគរឈូភៀកខាងលិចគឺសិតសឹងតែជាកលល្បិចនយោបាយរបស់គាត់ដោយសារមនុស្សមួយចំនួនចូលចិត្តផ្ដោតអារម្មណ៍ពេកទើបមិនអាចមើលឃើញរឿងនេះហេតុអ្វីបានជាសៀងអ៊ីបែងចែកនគរទៅជា18ចំណែកនាមស្ដេចឈូខាងលិចគឺជាសមិទ្ធផលមកពីការលុកលុយគន់ចុងបំផ្លាញចក្រភពឈិងហើយនេះប្រហែលជាការយល់ដឹងតខ្លួនរបស់មនុស្សថាឋានៈនេះជាការប្រាជ្ញរបស់សៀងអ៊ីដែលមិនអាចខ្លាចជាអធិរាជតាមពិតឋានៈនេះវាមិនមានភាពខុសប្លែកពីការឡើងធ្វើជាអធិរាជទេភាពខុសគ្នានោះគឺថាលាវប៉ាងត្រូវបានតែងតាំងជាអធិរាជដែលហានស៊ីងផឹងយេនិងព្រះអង្គម្ចាស់ផ្សេងទៀតដែលមាននាមត្រកូលផ្សេងគ្នាចំណែកឯសៀងអ៊ីត្រូវបានប្រកាសខ្លួនឯងជាអធិរាជឈូខាងលិចដោយមិនមានការយល់ព្រមពីព្រះអង្គម្ចាស់ផ្សេងទៀតគឺតែងតាំងដោយខ្លួនឯងតែអ្នកទាំងពីរមានតួនាទីថែរក្សាសណ្ដាប់ធ្នាប់ទឹកដីទាំងមូលដូច្នេះហើយបន្ទាប់ពីលាវប៉ាងបានក្លាយជាអធិរាជព្រះអង្គម្ចាស់8អង្គដែលមាននាមត្រកូលផ្សេងៗគ្នាត្រូវបានតែងតាំងដែលវាមិនខុសពីព្រះអង្គម្ចាស់ទាំង18ដែលតែងតាំងដោយសៀងអ៊ីពួកគេសតែទទួលបានផលពីការតស៊ូរបស់ពួកគេគូក៏សង្កល់ថាមុនពេលលាវប៉ាងស្លាប់គាត់បានកំចាត់ព្រះអង្គម្ចាស់ដែលមាននាមត្រកូលផ្សេងគ្នាចំណាយពេលអស់រយៈពេល7ឆ្នាំហេតុអ្វីបានជាសៀងអ៊ីមិនអាចធ្វើដូចលាវប៉ាងបានការដោះស្រាយបញ្ហាទាំងនេះវាជារឿងសំខាន់គឺកលតិសាការលំបាកដែលសៀងអ៊ីប្រឈមមុខគឺមិនអាចទីតុកជាមុនទើបសៀងអ៊ីបានរៀបចំឲ្យមានការផ្លាស់ប្ដូរមួយសម្រាប់ខ្លួនឯងដើម្បីឲ្យគាត់ក្លាយជាអធិរាជនាពេលអនាគតប៉ុន្តែដំណើរការទាំងមូលមានភាពស្មុគស្មាញនិងអាចកំបាំងភ្លាមភ្លាមបន្ទាប់ពីសៀងអ៊ីនិងពូរបស់គាត់សៀងលៀងបានចាប់ផ្ដើមដឹកនាំកងទ័ពប្រឆាំងនឹងចក្រភពឈិង
ពួកគេបានធ្វើតាមការណែនាំរបស់ហ្វានចឹងហើយគ្រប់គ្រងស្ដេចហួយដែលជាចៅប្រុសរបស់ស្ដេចឈូឈ្មោះថាមៃស៊ីនជាស្ដេចឈូហើយក្រោយមកត្រូវបានគេស្គាល់ថាស្ដេចហួយនៃនគរឈូស្ដេចហួយមិនមែនជាមនុស្សល្ងង់ទេហើយមានសុងអ៊ីនៅក្បែរទៀតគាត់ដឹងថាខ្លួនត្រឹមជាស្ដេចអាយ៉ងប៉ុណ្ណោះហើយត្រង់រងចាំឱកាសដើម្បីក្តាប់អំណាចទ័ពដោយផ្ទាល់បន្ទាប់ពីសៀងលៀងបានស្លាប់នៅក្នុងសមរភូមិស្ដេចហួយនៃនគរឈូបានគិតថាជាឱកាសល្អដើម្បីគ្រប់គ្រងអំណាចពិតប្រាកដនៅពេលនោះចាងហានកំពុងឡោមព័ទ្ធជីលុហើយស្ដេចចាងបានសុំជំនួយម្ដងហើយម្ដងទៀតដូចនេះស្ដេចហួយនៃនគរឈូបានឆ្លៀតឱកាសបញ្ជូនកងទ័ពពីរផ្លូវដោយមួយផ្លូវចូលទៅច្រកវិប្រហាសៀនយ៉ាងនិងមួយច្រកទៀតទៅភៀកខាងជើងដើម្បីជួយសង្គ្រោះនគរចាងនេះជាយុទ្ធសាស្ត្រនយោបាយដ៏ល្អក្នុងការដណ្ដើមយកអំណាចទ័ពពីសៀងអ៊ីនិងពង្រឹងអំណាចខ្លួនឯងលើសពីនេះទៅទៀតស្ដេចហួយនៃនគរឈូក៏បានកំណត់ថាអ្នកណាដែលចូលគាន់ចុងមុនគេនឹងក្លាយជាស្ដេចគាន់ចុងតាមពិតការសន្យារបស់ស្ដេចហួយនេះមិនយុត្តិធម៌តទៅសោះព្រោះភារកិច្ចចូលគាន់ចុងដោយផ្ទាល់ត្រូវបានប្រគល់ឲ្យលឺប៉ាងទៅហើយហើយភារកិច្ចលើកតបឡោមព័ទ្ធជីលុត្រូវបានប្រគល់ឲ្យសុងអ៊ីចំណែកឯសៀងអ៊ីគ្រាន់តែជាមេតបរងក្រោមបញ្ជាការរបស់សុងអ៊ីដូច្នេះបើសៀងអ៊ីចង់ប្រគល់ប្រជែងដណ្ដើមឋានៈជាស្ដេចគាន់ចុងនោះត្រូវជំនួសតំណែងសុងអ៊ីជាមុនសិនហើយបន្ទាប់មកកំចាត់កងទ័ពទាំងពីររបស់វ៉ាងលីនិងចាងហានដែលឡោមព័ទ្ធនៅជីលុជាមុនបញ្ហានេះមិនអាចធ្វើឲ្យសៀងអ៊ីបាក់ស្មារតីទេដំបូងឡើយគាត់បានសម្លាប់សុងអ៊ីហើយបានក្លាយជាមេតបធំបន្ទាប់មកវាឈ្នះវ៉ាងលីរួចបង្ខំឲ្យចាងហានចុះចាញ់បន្ទាប់ពីចាងហានបានចុះចាញ់សៀងអ៊ីបានចាប់ផ្ដើមដឹកនាំកម្លាំងតបសម្ព័ន្ធមិត្តទៅកាន់កွန်ចុងការពុតលឺប៉ាងបានចូលទៅដល់កွန်ចុងរួចទៅហើយហើយទទួលយកការចុះចាញ់របស់ស្ដេចស៊ីអ៊ីងនៃចក្រភពឈិញដូច្នេះយោងទៅតាមការសន្យារបស់ស្ដេចហួយលឺប៉ាងត្រូវបានតែងតាំងជាស្ដេចគាន់ចុងទោះយ៉ាងណាក៏ដោយប្រសិនបើសន្យារបស់ស្ដេចហួយត្រូវបានអនុវត្តយ៉ាងពិតប្រាកដស្ថានភាពរបស់សៀងអ៊ីនឹងមានភាពឆ្គាំឆ្គងពីព្រោះពេលនោះនគរឈីនគរឈូយានហានចៅនិងអ៊ួយត្រូវបានស្ដារឡើងវិញហើយហានចុងជាទឹកដីរបស់នគរឈិញពីមុនដូចនេះវាមានន័យថាលឺប៉ាងអាចកាន់កាប់ទឹកដីនគរឈិញចាស់ចំណែកឯសៀងអ៊ីយ៉ាងច្រើនមានឋានៈជាមេតបឬសម្ដេចប៉ុណ្ណោះគ្មានទឹកដីមួយចុងអាមដើម្បីកាន់កាប់ផ្ទាល់ខ្លួននោះទេម្យ៉ាងវិញទៀតបើសិនជាសៀងអ៊ីទទួលស្គាល់កិច្ចសន្យារបស់ស្ដេចហួយវាស្មើនឹងការទទួលស្គាល់តំណែងដឹកនាំរបស់ស្ដេចឈូមិញស៊ីននោះស្ដេចហួយនឹងក្លាយជាស្ដេចហួយពិតប្រាកដរឿងសំខាន់បំផុតស្ដេចហួយនឹងបន្តបង្ក្រាបសៀងអ៊ីដើម្បីកំចាត់អំណាចគ្រួសារសៀងដូចនេះបើយើងគិតឲ្យច្បាស់លាស់ទៅការខិតខំប្រឹងប្រែងរបស់សៀងអ៊ីជាមួយនឹងសមិទ្ធផលដ៏អស្ចារ្យរបស់គាត់តែការតបស្នងនឹងផលប្រយោជន៍គឺតិចតួចដូចនេះវាជារឿងត្រឹមត្រូវដែលសៀងអ៊ីត្រូវតែប្រឆាំងតើធ្វើដូចម្តេចដើម្បីបំបែកស្ថានភាពនេះបានដើម្បីជៀសវាងស្ដេចហួយនៃនគរឈូអនុវត្តកិច្ចសន្យានេះបានសៀងអ៊ីត្រូវការការគ្រប់គ្រងពីកងកម្លាំងដែលបានចូលរួមប្រឆាំងចក្រភពឈិញដែលមិនបានក្លាយជាព្រះអង្គម្ចាស់
ដើម្បីសម្រេចគោលបំណងនៃការវាយបកទៅស្ដេចឈូដោយតែងតាំងពួកអ្នកដែលបានចូលរួមប្រឆាំងចក្រភពឈិនជាព្រះអង្គម្ចាស់ជាលទ្ធផលទឹកដីត្រូវបែងចែកជា19ចំណែករួមទាំងសៀងអ៊ីដែលជាមេដឹកនាំនៃការលុកលុយចក្រភពឈិនហើយសៀងអ៊ីក៏បានតែងតាំងខ្លួនឯងជាស្ដេចឈូខាងលិចហើយតាំងរាជធានីនៅក្រុងផឹងគ្រប់គ្រងស្រុកទាំង9ដែលមានទឹកដីធំជាងគេប៉ុន្តែក៏មានអ្នកខ្លះគិតថានេះជាឱកាសល្អដែលសៀងអ៊ីគួរតែខ្លាចជាអធិរាជហេតុអ្វីបានជាគាត់ធ្វើត្រឹមជាស្ដេចឈូខាងលិចទៅវិញមិនធ្វើជាអធិរាជបែរជាធ្វើជាស្ដេចតាមពិតទៅគំនិតចង់ខ្លាចជាអធិរាជគឺមិនទាន់អាចទៅរួចទេនៅពេលនោះព្រោះមនុស្សជាច្រើនបានរួមដៃគ្នាដើម្បីផ្ដួលរំលំរាជវង្សឈិញគឺដើម្បីស្ដារសម័យនគរទាំង6ឡើងវិញហើយបែងចែកទឹកដីគ្នាដូចពីមុនមិនត្រឹមតែរាជវង្សនៃនគរទាំង6ចង់បានទឹកដីរបស់ពួកគេមកវិញទេប៉ុន្តែក៏មានប្រជារាស្ត្រផ្សេងទៀតក៏ចង់បានដូចគ្នានេះជាមូលហេតុដែលសៀងអ៊ីសុខចិត្តបែងចែកទឹកដីជា19ចំណែកបើពេលនោះសៀងអ៊ីឡើងធ្វើជាអធិរាជមិនខុសពីឈិញស៊ីហួងទេនឹងមានអ្នកប្រឆាំងគ្រប់ទិសទីដូចនេះអ្វីដែលគាត់អាចធ្វើបាននៅពេលនោះគឺខ្លាជាអ្នកធំជាងគេក្នុងចំណោមព្រះអង្គម្ចាស់ដើម្បីទទួលបានអត្ថប្រយោជន៍កាន់តែច្រើនដូចនេះតើវាមានន័យថាសៀងអ៊ីបានដកថយនៅពេលប្រឈមមុខនឹងការលំបាកមែនទេហើយបានបោះបង់ចោលទាំងស្រុងនូវគំនិតចង់ខ្លាចជាអធិរាជមែនទេតាមពិតនេះជាការគិតលឿនពេកមិនបានសន្និដ្ឋានឲ្យស៊ីជម្រៅយើងនៅតែអាចមើលឃើញសញ្ញាមួយចំនួនដែលសៀងអ៊ីរៀបចំសម្រាប់អនាគតដើម្បីខ្លាចជាអធិរាជរឿងដំបូងគឺត្រូវនិរទេសស្ដេចឈូនឹងធ្វើគុតត្រង់នៅពេលសៀងអ៊ីផ្ដួលរលំចក្រភពឈិញស្ដេចហួយបានបដូរព្រះនាមពីស្ដេចហួយទៅអធិរាជអ៊ីជាអ្នកគ្រប់គ្រងទឹកដីទាំងអស់និងគ្រប់គ្រងព្រះអង្គម្ចាស់ហើយសៀងអ៊ីដែលជាស្ដេចឈូខាងលិចក៏នៅក្រោមការគ្រប់គ្រងរបស់ទ្រង់ដែរទោះជាទ្រង់ធ្វើបែបនេះក៏ដោយសៀងអ៊ីមិនបានថ្វាយបង្គំឬក៏រົບទ្រង់ជាអធិរាជទេសៀងអ៊ីគ្រាន់តែចាត់ទុកទ្រង់ជាមនុស្សគ្មានស្នាដៃតែចង់ទទួលបានផលប្រយោជន៍ធំដូច្នេះសៀងអ៊ីបានផ្លាស់ប្ដូរទ្រង់ទៅក្រុងឈិនហើយបន្ទាប់មកបានសម្លាប់ទ្រង់នៅតាមផ្លូវរឿងនេះអាចបញ្ជាក់យ៉ាងច្បាស់ឲ្យយើងអាចមើលឃើញថានៅក្នុងចិត្តរបស់សៀងអ៊ីមានតែគាត់ម្នាក់ប៉ុណ្ណោះដែលមានលក្ខណៈគ្រប់គ្រាន់ដើម្បីក្លាយជាអ្នកគ្រប់គ្រងទឹកដីទាំងមូលឬធ្វើជាអធិរាជទី2គឺការរៀបចំដោយចេតនាលើបញ្ហាមិនស្ដារនគរទាំង6ឡើងវិញនិងបែងចែកទៅជា19ចំណែកសៀងអ៊ីបានបែងចែកនគរឈីជា3ផ្នែកហើយប្ដូរឈ្មោះស្ដេចធានហ្វូដែលជាស្ដេចឈីទៅជាស្ដេចជី3ធានអានដែលជាចៅប្រុសអតីតស្ដេចឈីត្រូវបានតែងតាំងជាស្ដេចឈីលក្ខនឹងលក្ខត្រង់នេះខ្ញុំមិនបានរៀបរាប់ឲ្យលម្អិតពេកទេវាច្រើនពេកតែរឿងសំខាន់ដែលសៀងអ៊ីធ្វើបែបនេះគឺគាត់មិនអនុញ្ញាតឲ្យស្ដេចទាំងអស់កាន់កាប់ទឹកដីរបស់ពួកគេឡើងវិញហើយបានបញ្ជូនលាវប៉ាងដែលជាស្ដេចគន់ចុងទៅឆ្ងាយរហូតដល់ហានចុងនិងប៉ាស៊ូដែលស្មៃនោះទឹកដីនេះជាទឹកដីនិរតែខ្លួនតែប៉ុណ្ណោះដើម្បីរៀបរៀងមហិច្ឆតារបស់លាវប៉ាងហើយក៏បានតែងតាំងមេតបនគរឈិញចាស់ឲ្យគ្រប់គ្រងទឹកដីឈិញដែលយើងស្គាល់ថាស្ដេចទាំង3នៃឈិញដើម្បីឃ្លាំមើលលាវប៉ាងចំណុចពីខាងលើយើងអាចមើលឃើញថា
ការរៀបចំរបស់សៀងអ៊ីមានចេតនាពីរមួយគឺដើម្បីឲ្យអត្តពលនគរទាំង6ចុះខ្សោយនៅក្នុងចិត្តរបស់មនុស្សនាពេលអនាគតនិងមួយទៀតចេតនាបង្កើតហេតុផលឲ្យព្រះអង្គម្ចាស់ទាំង18អង្គឆ្លោះគ្នាហើយបង្កជាសង្គ្រាមទីបំផុតសៀងអ៊ីឆ្លៀតឱកាសលើកតបបង្ក្រាបភាពពុកវោឲ្យមានសន្តិភាពនិងអាចយកចិត្តរះទូទាំងនគរនេះជាយុទ្ធសាស្ត្រនយោបាយដ៏អស្ចារ្យដែលសហរដ្ឋអាមេរិកជួយចាត់ប្រាបំផុតដើម្បីក្លាយជាបងធំពិភពលោកប៉ុន្តែជាអកុសលក្រោយមកស្ថានភាពកាន់តែស្មុគស្មាញនិងហួសពីការគ្រប់គ្រងរបស់សៀងអ៊ីរឿងមួយទៀតគឺនៅឆ្នាំ210មុនគ្រិស្តសករាជនៅពេលដែលឈិនស៊ីហួងបានឆ្លងកាត់ក្រុងខៃជីសៀងអ៊ីបានស្រែកទៅកាន់វងមនុស្សថាគាត់អាចជំនួសឈិនស៊ីហួងបានប្រសិនបើសៀងលៀងមិនបានបញ្ឈប់គាត់ទេប្រហែលជាពូនឹងក្មួយត្រូវស្លាប់ឬរត់ចោលស្រុកបាត់ទៅហើយប្រយោគនេះយើងអាចមើលឃើញយ៉ាងច្បាស់នៅចរិតលក្ខណៈពីររបស់សៀងអ៊ីមួយគឺមិនចេះខ្លាចហើយមួយទៀតគឺមហិច្ឆតាដូចនេះសៀងអ៊ីនៅក្នុងចិត្តរបស់គាត់និងយុទ្ធសាស្ត្រនយោបាយរបស់គាត់បានរៀបចំរួចជាស្រេចក្នុងការក្លាយជាអធិរាជតែលឺប៉ាងបានដណ្ដើមអ្វីៗពីគាត់ទាំងអស់ដោយសារតែការចាប់ផ្ដើមដំបូងរបស់លឺប៉ាងបានយកចិត្តរះទូទាំងនគរអស់ទៅហើយបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃហើយក៏សូមអភ័យទោសរកកំហុសខុសឆ្គងសង្ឃឹមថាជួបបងប្អូននៅវីដេអូក្រោយទៀត